ៀតដល់សោតាបណ្ឌបកុលញោមសំបុនតិចតិចមួយណាណាញោមតិចតិចមួយយើងចិនសំបានតិចតិចទៅព្រះរិយបកុលសំបុនឡើងមកសែនផែនដីនោះញោមច្រើនណាស់សន្សំបុនកុសលស្ដាប់ធម៌សិក្សាធម៌អាប្រាថ្នាព្រះនិព្វាននោះឡើងមកសែនកាប់តម្រមនឹងបានត្រាស់ទៅជាព្រះសោតាបណ្ឌបកុលនឹងជួបព្រះពុទ្ធសាសនាទៀតផងហើយបើសិនជាមិនបានជួបព្រះពុទ្ធសាសនាឬជួបព្រះសម្មាសម្ពុទ្ធទេអត់បានសម្រេចមគ្គផលដែរអញ្ចឹងកាលណាបើតាំងនៅក្នុងព្រះសោតាបណ្ឌបកុលហើយដូចយ៉ាងអបាសិកាវិសាខាអញ្ចឹងគឺត្រូវរួចពីអបាយភូមិហើយវានៅតែយើងគ្រប់គ្នាហ្នឹងយើងគ្រប់គ្នាហ្នឹងតើតែប្រឹងប្រែងណាស់ញោមទោះបីថាអូយើងរក្សាសិលបរិសុទ្ធហើយហ្នឹងក៏ដោយណារក្សាសិល5សិល8សិល10អីក៏ដោយរក្សាបរិសុទ្ធល្អឥតខ្ចោះក៏ប៉ុន្តែក៏មិនទាន់ទៀងចុះបើសិនតែពេលចិត្តស្លាប់ទៅចិត្តសៅហ្មងណារវល់តែសៅហ្មងរឿងនេះរឿងនោះចិត្តមិនស្លាស់ចិត្តមិនស្អាតម្ល៉េះហើយទៅអបាយភូមិញាតិញោមណាទៅអបាយភូមិអញ្ចឹងហើយបានជាបុរាណណាណាញាតិញោមពីដើមហ្នឹងពេលដែលមានបងប្អូនឈឺអីអញ្ចឹងហើយសប្ងៃក៏ញាតិញោមមានដែរគេរៀបចំប្របត្តិណារូបព្រះសម្មាសម្ពុទ្ធអីចឹងទៅហើយសម្រាប់អ្នកឈឺចងនៅក្បែរឲ្យសម្លឹងមើលហើយឲ្យតាំងចិត្តជ្រះថ្លាថ្វាយបង្គំព្រះពុទ្ធអីចឹងហើយឲ្យដាក់កម្រងផ្កាឬក៏ផ្កាយបូជាព្រះអង្គពេលចិត្តស្លាប់នឹងឲ្យចិត្តនឹងស្ងប់ណាចិត្តនឹងបានស្ងប់ទៅតាំងចិត្តបូជាព្រះសម្មាសម្ពុទ្ធទៅណាណារហូតដល់អស់ជីវិតទៅអាចទៅបរិសន្ធិក្នុងទេវលោកបានដែរនឹងបើសិនជាចិត្តនឹងជ្រះថ្លាពេលចិត្តស្លាប់នឹងវាអាចជាអាសន្តកម្មនឹងមរណៈសន្តកាលពេលចិត្តស្លាប់នឹងបានបំពេញកុសលមានការរាប់បាតប្រសង់ឬក៏បានថ្វាយបង្គំបច្ច័យដីរឿយរឿយអញ្ចឹងទៅនឹងល្អញាតិញោមចិត្តនៅក្នុងបុណ្យរហូតណាណាបើសិនជាចិត្តនឹងឆ្ងាយអំពីបុណ្យនោះគឺវាមិនសូវមានសង្ឃឹមណាសូវមានសង្ឃឹមទេវាកំសត់បុណ្យពេកអញ្ចឹងមើលញាតិញោមមួយចំនួនខ្លះគាត់ចាស់ចាស់ហើយគាត់លេងបៀញោមមើលណាចំណាស់ញាតិញោមអីហ្នឹងនៅលេងបៀលេងអីអញ្ចឹងអីដល់ពេលអញ្ចឹងទៅគាត់យល់ថាកុំឲ្យខ្វល់គិតទៅពីលេងបៀទៅហើយមិនមិនខ្វល់ខ្ញុំតែលេងបៀវាខ្វល់ជាមួយរឿងផ្លឹកបៀហ្នឹងហើយអាលេងដល់យូរទៅវាទៅជារឿងមោហៈទៅជារឿងស្អីស្អីរញ៉េរញ៉ៃចុះបើយើងអប់រំចិត្តកុំឲ្យខ្វល់កុំឲ្យកើតទុក្ខអីអញ្ចឹងទៅណាវ័យចាស់ហើយយើងឧស្សាហ៍ធ្វើចិត្តឲ្យជ្រះថ្លាមកអប់រំអំពើល្អដោយការធ្វើទានរក្សាសិលយើងសប្បាយចិត្ត
ណាបានស្ដាប់ពុទ្ធោអប់រំចិត្តរឿយរឿយអញ្ចឹងទៅឲ្យចិត្តហ្នឹងកុំសើកាចណាញោមកុំសើកាចកុំសើមូមងកុំសើទាស់ចិត្តអីច្រើនព្រោះហ្នឹងវាគ្រោះថ្នាក់ព្រោះកណ្ណាបើចិត្តហ្នឹងវានៅក្នុងការខឹងក្រើក្រោតអអន់តូចចិត្តចង្អៀតចង្អល់ខ្លាំងទៅវាពេលស្លាប់មកដល់ញោមសិតទៅជារឿងបដិសន្ធិក្នុងអបាយភូមិហ្នឹងអាចទាញណាទាញបដិសន្ធិក្នុងអបាយភូមិហ្នឹងគឺងាយណាស់ណាកាលណាបើចិត្តហ្នឹងវាប្រឡាក់ដោយសេចក្តីសៅមងហើយគឺងាយទៅទាញយកនៅការបដិសន្ធិក្នុងអបាយភូមិហ្នឹងគឺងាយបំផុតហើយអញ្ចឹងបានយើងត្រូវប្រឹងប្រែងធ្វើបុណ្យកុសលហើយញាតិញោមជើញមកធ្វើបុណ្យថ្ងៃសិលថ្ងៃអីអញ្ចឹងទៅសប្បាយចិត្តទេញោមសប្បាយចិត្តទេណាបានជ្រះថ្លាបានរីករាយណាញោមយើងសប្បាយសប្បាយនឹងបុណ្យត្រេកអរជ្រះថ្លាចិត្តហ្នឹងគឺបានស្ងប់ហើយបើសិនជាយើងបានធ្វើសមាធិទៀតកាន់តែល្អញោមគួយសមាធិឲ្យចិត្តស្ងប់ចិត្តជ្រះថ្លាអញ្ចឹងទៅឬក៏យើងពិចារណាអង្គឧបោសថអញ្ចឹងទៅអាហ្នឹងយើងសុបាយក្នុងបុណ្យឲ្យចិត្តវានៅក្នុងបុណ្យកុំឲ្យចិត្តវាចូលក្នុងអាការប្រឡាក់ដោយសេចក្តីសៅមងវាញាតិយើងពិចារណាមើលចុះបើសិនយើងស្លាប់ទៅនរកអ្នកណាជួយយើងបានមែនអត់ញោមអត់មានណាជួយបានទេបើយើងស្លាប់ព្រោះទៅនរកភ្លាមមានណាជួយបានយើងបើយើងឈឺបើយើងអត់បាយទៅមានញាតិមិត្តបងប្អូនគេចិត្តហុចនេះហុចនោះឲ្យហូបហ្នឹងមនុស្សដូចគ្នាចុះបើយើងធ្លាក់នរកអ្នកណាជួយយើងបានហ្នឹងអញ្ចឹងបានយើងប្រឹងឲ្យយើងកុំថាទៅណាក៏ទៅនឹងនរកឯណាទេមិនដែលឃើញផងអញ្ចឹងណាញោមចឹងទោះបីយើងមិនឃើញក៏យើងត្រូវគិតថានរកមានណាញោមព្រោះប្រពុតសំដែងណាប្រពុតសំដែងមកទោះបីថាយើងមើលមិនឃើញតែសម្រាប់អ្នកប្រាជ្ញលោកដឹងបានចឹងណាញោមនឹងព្រោះនរកកើតពីអីញោមនរកកើតពីអីកើតពីទោសៈណាញោមឥឡូវសួរញាតិញោមបន្តិចរឿងនរករឿងឋានសួរនឹងចង់សួរថាអាម៉េចបានកើតដើមស្វាយញោមម៉េចបានកើតដើមស្វាយមកពីអីញោមមកពីដាំពូជស្វាយចាំម៉េចបានកើតដើមដូងមកដាំពូជដើមដូងវាមានពូជដូងពូជស្វាយពូជខ្នុរអីចឹងណាអញ្ចឹងនរកយើងដឹងថាចុះហេតុអីបានជានរកដែលព្រះអង្គសម្ដែងពីនរកហ្នឹងយើងមើលមិនឃើញថានរកហ្នឹងគឺកន្លែងមួយដែលមានសេចក្តីទុក្ខខ្លាំងណាស់ញាតិញោមរហូតដល់អត្តថានរកហ្នឹងដោយសេចក្តីថាមានសេចក្តីទុក្ខជាអាហារណានរកណាមានសេចក្តីទុក្ខមានតែការធ្វើទរណកម្ម
អញ្ចឹងសួរថាតើសេចក្តីទុកហ្នឹងមកពីអីបានមានសេចក្តីទុកហ្នឹងញោមមកពីមានពូជសេចក្តីទុកណាពូជសេចក្តីទុកហ្នឹងគឺបានដាំនៅក្នុងចិត្តរួចទៅហើយតើបានទេញោមពូជតរក់ហ្នឹងគឺមកអំពីវាមានពូជសេចក្តីទុកបានជាកំណើតរក់ហ្នឹងកើតឡើងអញ្ចឹងមិនមែនកើតឡើងអត់ហេតុមិនមែនព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងនឹងឲ្យយើងប្រឡាចយើងឲ្យយើងខ្លាចបាបអីទេញាតិញោមតាមពិតគឺហេតុផលវាស្របគ្នាណាព្រះយើងដឹងថាមានផ្លែស្វាយមកពីមានពូជស្វាយយកទៅដាំមែនអត់ញោមបានវាចេញជាផ្លែស្វាយហើយមានផ្លែដូងដោយសារមានពូជដូងយកទៅដាំមានផ្លែខ្នុលដោយសារមានពូជខ្នុលទៅដាំមានផ្លែក្រូចឆ្មាគឺមានពូជក្រូចឆ្មាទៅដាំផ្លែស្លែងមានពូជស្លែងទៅដាំហើយយ៉ាងណាមិញគឺអំពើដែលបុគ្គលបានធ្វើនឹងញាតិញោមធ្វើនឹងអញ្ចឹងបានញាតិញោមត្រូវចេះវឹកហាត់ផ្លូវចិត្តនឹងឲ្យជាចិត្តនឹងសម្បូរដោយពូជសុខណាញាតិញោមដោយយើងធ្វើទៀននឹងវាមានពូជអីញោមពូជអីធ្វើទៀននឹងពូជអីគេពូជសុខណាដូចឥឡូវដូចថាឥឡូវឧទាហរណ៍ថាញាតិញោមយកចង្ហាន់មកប្រគេនព្រះសង្ឃអត់តាន់បានឆាន់លោកឃ្លានអត់ញោមចុះបើឃ្លានមានសេចក្តីຕົកទេហើយចុះបើសិនជាលោកឆាន់ឆ្អែតទៅបាត់ឃ្លានទេហ្នឹងឯងត្រង់ហ្នឹងដែលថាមានសេចក្តីសុខមែនទេមានសេចក្តីសុខណាអាហ្នឹងដែលយើងប្រៀបធៀបគ្នាថាចុះពូជຕົកពូជដូចថាកំណើតនរកអកំណើតប្រែតកំណើតប្រែតថាអត់មានសេចក្តីមានសេចក្តីស្រេកឃ្លានអត់មានអាហារដាក់ពោះអីចឹងណាប្រែតខ្លះអីចឹងណានឹងដោយសារអីដោយសារមានពូជឃ្លានពូជឃ្លានយ៉ាងម៉េចពូជអត់ពូជគ្មានពូជឃ្លានហ្នឹងណានឹងហើយយើងទៅម៉េចដែលយើងត្រូវគិតថាចុះទាំងណាដែលពូជអត់នោះពូជអត់ត្រង់ណាញាតិញោមអាត្រង់កំណាញ់ហ្នឹងណាណាកំណាញ់វាមានអីត្រូវវាមានពូជមានពូជអាហារអីបរិភោគវាអត់ណាឲ្យទៀនកើតថាអឺអត់មានទេហើយដល់ពេលអត់មានវាមានពូជអត់មាននឹងឯងមែនទេញោមអញ្ចឹងបើយើងឲ្យទៀនមានន័យថាវាមានពូជអ្នកមាននៅក្នុងហ្នឹងហើយណាពូជសុខពូជមានទ្រព្យវានៅក្នុងការឲ្យទៀនហ្នឹងឃើញទេអញ្ចឹងបានកំណើតទាំងអស់ហ្នឹងញោមកំណើតនរកវាមានពូជសេចក្តីទុកបានដាំទុកហើយដល់ពូជពេលពូជប្រែតវាមកពីមានពូជអត់ពូជឃ្លានហ្នឹងណាហើយពូជវានៅក្នុងណានៅក្នុងចិត្តហ្នឹងវាដុះចេញជាអំពើកម្មហើយយើងថាឲ្យដូចញាតិញោមខ្លះគាត់ថាអេថាមានបាបស្អីមិនបាច់ទៅវត្តអីទេមិនបាច់ទៅសាសិលមកខ្ញុំមិនដែលទៅជីបចោគេផងណាអាហ្នឹងគាត់ថាយកទៅរួចខ្លួនណាវាអត់មានសទ្ធាណាខ្លះហ្នឹងក៏ខ្ញុំមិនដែលសម្លាប់សត្វអីចឹងខ្ញុំអត់មានបាបមិនមែនទេញាតិញោមបើយើងមិនចេះធ្វើទៀនមានន័យថាយើងកំពុងតែមានពូជអត់ពូជឃ្លានហើយណា
ពួយប្រែតវានៅក្នុងការដែលមិនចេះធ្វើទៀនហ្នឹងណាញាតិញោមអោឥឡូវឧទាហរណ៍ថាយើងទៅសម្លាប់មាន់មាន់ភ័យញោមមាន់ភ័យអោចាប់មាន់អាកកឈឺអត់ចុះពេលអាកកយើងឈឺឯងឈឺឃើញណាដល់ពេលញាតិញោមមកដល់សាសិលយើងអត់ទៅសម្លាប់សត្វទាំងអស់ហ្នឹងសត្វហ្នឹងបានភ័យដោយសារយើងទេសត្វហ្នឹងឈឺដោយសារយើងទេអញ្ចឹងវាមានពូជសេចក្តីសុខនៅក្នុងសិលហ្នឹងឯងដល់បានទេញោមតិចថាយើងមិនដឹងថាពូជទេវតានៅត្រង់ណាណាញោមនឹងពូជទេវតាពូជទៅហ្នឹងយើងឲ្យអាយុវែងបានទេវតាមានអាយុវែងវែងណាញោមទេវតាមានសេចក្តីសុខมันមានការភ័យខ្លាចអីអញ្ចឹងណាណាមានរូបស្អាតរូបស្អាតហ្នឹងដោយសារវាមានពូជដែលស្អាតហ្នឹងឃើញណាវាសិតតែមានពូជនៅក្នុងនៅក្នុងអំពើនៃការធ្វើហ្នឹងមើលដូចពធរដែលព្រះអង្គសម្ដែងប្រៀបធៀបគ្នាណាយាតិសង្ឃវបតេពិជាំងតាតិសង្ឃលបតេផលាំងឃើញណាថាអ្នកសាព្រោះពូជបែបណាផលមកវិញគឺបែបហ្នឹងមែនទេញោមដាំពូជស្វាយបានស្វាយដាំពូជដូងដាំពូជស្លែងដាំពូជក្រូចឆ្មាបានក្រូចឆ្មាណាហើយដាំពូជណាបានផលហ្នឹងហើយហើយយ៉ាងណាមិញអ្នកធ្វើបាបទទួលផលអាក្រក់ជាទុកហើយអ្នកធ្វើបុណ្យធ្វើល្អទទួលផលនឹងល្អមកវិញណាអានឹងដែលយើងត្រូវយល់អំពីដំណើរធម្មជាតិនៃការសាងកម្មណាជាអាក្រក់ជាល្អនឹងវាមានហេតុផលអញ្ចឹងតែយើងមិនបានឃើញនរកប្រែតមែនប៉ុន្តែយើងជឿទៅតាមប្រធរទេសនាដែលប្រពុតជាម្ចាស់ទ្រង់បង្រៀនយើងមិនបានឃើញទេវតាណាឋានសួគ៌យើងមិនបានឃើញឋានព្រំឋានអីណាប៉ុន្តែយើងមើលអំពីដំណើរនៃពូជនៃការសាងកម្មរបស់មនុស្សយើងគ្រប់គ្នាអត់ដូចគ្នាទេអញ្ចឹងបានជាយើងត្រូវឆ្លាតណាដោយថាកុសលដោយអត្ថាឆ្លាតឆេកាត់ថោដោយសេចក្តីថាឆ្លាតហ្នឹងគឺម្យ៉ាងចេះញាតិញោមព្រោះមហាកុសលប្រកបដោយបញ្ញាព្រោះបញ្ញាមិនដែលកើតនៅក្នុងអកុសលទេតែក្តីឆ្លាតឆ្លៀសណាប៉ុន្តែមានកុសលខ្លះប្រសិទ្ធបញ្ញាដែរប្រសិទ្ធបញ្ញាដែរកុសលខ្លះនោះជាញាណវិបយុទ្ធប៉ុន្តែក៏ជាឱកាសនៃការបានបញ្ញាដែរដូចយើងជំរះដីអញ្ចឹងណាជំរះដីឲ្យស្អាតអញ្ចឹងទៅណាគឺថាវាងាយណាក្នុងការដាំតណែតណាំអីឲ្យកើតភោគផលដូចជាដូងស្វាយខ្នុរអីចឹងប៉ុន្តែបើកន្លែងនោះវាព្រៃស្ដុកទៅតំណាំក៏ពិបាកដុះដែរណាយ៉ាងណាមិញចិត្តដែលសម្បូរដោយការមូមងក្តៅក្រហាយច្រើនវាមិនងាយនឹងឱកាសនៃការកើតបញ្ញាបានទេណាបញ្ញាកើតបានវានៅលើចិត្តដែលស្ងប់ច្រើនចិត្តដែលសម្បូរដោយកុសលណាអញ្ចឹងបានថាកុសលដោយសេចក្តីថាឆ្លាតពីព្រោះបញ្ញាមិនដែលកើតជាមួយនឹងអកុសលទេណាគឺកើតតែជាមួយពុទ្ធធម៌ជាសោភណៈ
ណានៅក្នុងកុសលក្តីវិបាកកិរិយាក៏ដោយគឺថាមានបញ្ញាកើតជាមួយអញ្ចឹងរឿងដំណើរទៅអបាយភូមិនេះសម្រាប់ពុទ្ធជនក៏ត្រូវតែប្រុងប្រយ័ត្នណាញាតិញោមណាពីព្រោះព្រះអង្គសម្ដែងឲ្យថាកោជាញាមរណង្គសវេណាតើអ្នកណាទៅណោដឹងថាថ្ងៃស្អែកអាត្មាអញបានរស់នៅបានស្លាប់ទៅណោណាវាមិនដឹងណាញោមមិនដឹងថាស្លាប់ឬរស់នឹងថ្ងៃស្អែកណាណាព្រះអង្គឲ្យយើងគិតត្រង់ហ្នឹងថាមិនដឹងថាអ្នកណាដឹងដឹងថាថ្ងៃស្អែកអាត្មាអញរស់នៅឬស្លាប់ហ៎ណាកោជាញាមរណង្គសវេគឺថាអ្នកណាទៅណោដឹងថាថ្ងៃស្អែកស្លាប់ឬរស់នៅអត់ដឹងទេណាអ្នកហេណូសង្ឃករន្តេណៈមហាសេនេណៈមច្ចុណាព្រោះថាការតទល់ជាមួយមច្ចុគឺសេចក្តីស្លាប់នឹងដែលមានសេនាដ៏ច្រើនมันមានទេទប់ទល់มันឈ្នះទេណាញោមមែនទេទៅហើយដល់ពេលហើយណាទៅដល់ម៉ោងណាពេលណាក៏ទៅទៅប៉ុន្តែទៅសុំឲ្យព្រមចិត្តនឹងព្រមទៅចុះប៉ុន្តែទៅនឹងយើងមានស្បៀងជាប់ទៅជាមួយផងណាស្បៀងគឺបុណ្យកុសលណាញាតិញោមបើយើងទៅហើយអត់មានស្បៀងបុណ្យកុសលទៅជាមួយសង្ឃឹមអីញោមអត់មានសម្ពាយបុណ្យទៅជាមួយយើងសង្ឃឹមអីអាចបើយើងស្លាប់ពីជាតិនេះយីលះបង់អស់អលីងណាញោមញោមដល់ពេលស្លាប់ទៅលះអស់ហើយញោមមានសល់អីទេដែលយើងស្លាប់ទៅមានយកអីទៅបានទេណាអថាអន្តេនៈជាហតិសរិរង្គសបរកហង្គពំនោះសោតបុគ្គលដែលពេលដែលសេចក្តីស្លាប់មកដល់គឺលះបង់នៅរូបរាងកាយហើយនឹងរបស់ដែលខ្លួនឯងហួងហែងអស់លីងមានសល់អីញោមទុកសាកសពឲ្យគេពិបាកកប់ហើយនឹងដុតទៀតមែនទេពិបាកគេហែទៅកប់ទៅដុតទៀតណាបើសិនគេមិនយកទៅកប់ទៅដុតអីមិនស្អុយទេញោមអីពេញទៅផ្ទះហ្នឹងហើយគេខ្លាចទៀតផងខ្លាចខ្មោចម៉ែខ្មោចឪនឹងទៅទៀតមើលណាមានអីដែលគេអបអសាទរអីអត់ទេអញ្ចឹងបានជាដំណើរជីវិតពេលដែលយើងស្លាប់បាត់បង់ទៅគឺវាអដឹងកាលពេលវេលាដឹងថាយើងត្រូវស្លាប់បាទណាដូចញាណាងដែលជាធីតាអ្នកជាងតំបានណាលេងព្រះអង្គសួរខ្ញុំមកពីផ្ទះអាកន្លែងរោងតំបានហ្នឹងមកគាល់ព្រះអង្គអង្គសួរថានាងឯងមកពីណាខ្ញុំព្រះអង្គអត់ដឹងមកពីណាអញ្ចឹងនាងឯងទៅណាខ្ញុំព្រះអង្គអត់ដឹងទៅណាមកពីណាថាមកពីរោងអាកន្លែងតំបានហ្នឹងថាមិនដឹងមកពីណាដល់ពេលចុះនាងឯងទៅណាមកពីណាថាមិនដឹងមកពីណាដល់ពេលទៅណាក៏ប្រាប់ថាខ្ញុំព្រះអង្គអត់ដឹងទៅណាអញ្ចឹងទៀតណាញាតិញោមណាមិនដឹងថាមិនព្រមឆ្លើយថាអូខ្ញុំព្រះអង្គមកពីកន្លែងរោងតំបានកណាត់នោះ
អីចុះនាងឯងទៅណាមិនព្រមឆ្លើយថាខ្ញុំព្រះអង្គទៅផ្ទះអត់ប្រាប់ចឹងសោះណាណាខ្ញុំព្រះអង្គអត់ដឹងទៅណាទេចុះនាងដឹងនាងនាងមិនដឹងឬទេខ្ញុំព្រះអង្គដឹងទៅឆ្លើយចឹងទៀតញាតិខ្ញុំអញ្ចឹងនាងពិតជាមិនដឹងឯងអើពិតជាដឹងអេខ្ញុំព្រះអង្គអត់ដឹងណាឃើញទេមើលមុនបងថានាងទៅណាព្រះអង្គនាងឆ្លើយថាខ្ញុំព្រះអង្គអត់ដឹងទៅណាចុះអើនាងមកពីណាហើយនាងទៅណាហើយឆ្លើយថាអត់ដឹងទាំងអស់ការដែលឆ្លើយនេះព្រះអង្គអញ្ចឹងមហាជនពេលនោះគឺនឹកឃើញខឹងនាងនឹងហ្មងនឹកឃើញថានាងកមុំនេះមកឆ្លើយលែបខាយចំពោះព្រះសាស្តារបស់ពួកយើងខឹងណាស់ញាតិញោមអញ្ចឹងបានព្រះអង្គឲ្យនាងបញ្ជាក់នៅពាក្យរបស់នាងហ្នឹងថាតថាគតសួរនាងថាតើនាងមកពីណានាងថាមិនដឹងហើយនាងទៅណានាងថាមិនដឹងតើសំដៅទៅលើអ្វីបានឆ្លើយថាខ្ញុំព្រះអង្គមកអំពីរោងដំបានមិនមែនព្រះដំណភាពមិនជ្រាបទេគឺព្រះអង្គជ្រាបហើយប៉ុន្តែព្រះអង្គសួរថាតើនាងមកពីណាខ្ញុំព្រះអង្គមិនដឹងមកពីភពណាទេអត់ដឹងថាមកកើតជាមនុស្សហ្នឹងមិនដឹងមកពីកន្លែងណាណាមិនដឹងមកពីនរកឬក៏មិនដឹងមកពីទេវតាព្រះសម្មាសម្ពុទ្ធសព្វសាទូការណាញាតិញោមគឺព្រះអង្គរីករាយដូចថាព្រះអង្គប្រទានពរថាសព្វសាទូការនាងនិយាយត្រឹមត្រូវណាហើយញាតិញោមដឹងថាពីជាតិមុនញាតិញោមកើតជាអីដែរហ្នឹងនាងមិនឆ្លើយអញ្ចឹងឆ្លើយថានាងមកពីណាអត់ដឹងហើយចោតថាគតសួរថានាងទៅណានាងឆ្លើយថាអត់ដឹងសំដៅទៅលើអីខ្ញុំព្រះអង្គថាមិនដឹងថាស្លាប់ពីជាតិនេះទៅជាស្អីហ្នឹងកើតជាទៅជាស្អីទៀតញាតិញោមមើលណាដោយនាងហ្នឹងគាត់តាមពិតនាងហ្នឹងមកពីផ្ទះទៅរោងតំបាញចេះរោងតំបាញណាដល់អញ្ចឹងទៅបានចោតថាគតសួរថានាងមិនពិតជាមិនដឹងឬឯនាងឆ្លើយថាដឹងហ្នឹងសំដៅទៅលើអ្វីខ្ញុំព្រះអង្គថាដឹងថាខ្ញុំព្រះអង្គត្រូវតែស្លាប់មើលញាតិញោមហើយយើងចេះឆ្លើយដូចនាងហ្នឹងដែរយើងឆ្លើយតែត្រង់ហ្នឹងត្រង់តែនាងឆ្លើយដោយន័យនៃពាក្យដែលប្រកបដោយប្រយោជន៍មិនមែនជាការនិយាយលេះលោះអីទេដល់ពេលព្រះអង្គសួរថានាងពិតជាដឹងឬថាខ្ញុំព្រះអង្គអត់ដឹងសំដៅទៅលើអីបានថាខ្ញុំព្រះអង្គអត់ដឹងដល់ស្លាប់នឹងម៉ោងប្រមាណមិនដឹងស្លាប់នៅថ្ងៃណាហ្នឹងកាលមួយនោះនាងក៏ធ្លាប់ស្ដាប់ប្រធោទេសនាដែលជាប់តកតងទៅនឹងការអប់រំនៅមរណសតិធ្វើឲ្យនាងនឹងគិតដល់រឿងសេចក្តីស្លាប់រឿយរឿយហ្នឹងញាតិញោមតែរហូតដល់ស្ដាប់ពធទេសនាបានសម្រេចសោតាបត្តិផលនាងហ្នឹងណែអស្ចារ្យណាស់ញាតិញោមដែលមានបញ្ញាមានជំនឿណាអាចដើម្បីយល់ដល់ពធទេសនារបស់ព្រះសម្មាសម្ពុទ្ធបានប៉ុន្តែនាងក៏ត្រូវស្លាប់ក្នុងថ្ងៃហ្នឹងឯងដោយសារតែទៅរោងដំបានហ្នឹងត្រូវឪពុកមិនភ្ញាក់ទៅក៏កវាត់ទៅចំត្រូវស្លាប់លើនាងណានៅក្នុងថ្ងៃហ្នឹងព្រោះជីវិតវាត្រូវអស់ពេលហ្នឹង
នេះចង់បញ្ជាក់ចែកជូនញាតិញោមពុទ្ធបរិស័ទថារឿងសេចក្តីស្លាប់គឺអត់មានពេលវេលាកំណត់ថាពេលនេះពេលនោះហើយយើងចិត្តតែខ្លាចញោមខ្លាចទៅនេះស្លាប់ខ្លាចទៅដល់ស្លាប់អីចឹងណាយើងខ្លាចណាស់យើងព្រួយណាស់យើងបារម្ភណាស់ប៉ិនញាតិញោមមិនព្រមបារម្ភថាចុះបើស្លាប់ទៅវាបន់តិចយោណាចុះបើស្លាប់ទៅយើងមានបាបកម្មទៅច្រើនណោះញាតិញោមត្រូវបារម្ភកន្លែងហ្នឹងវិញណាញាតិញោមរឿងសេចក្តីស្លាប់តើណាទៅហាមឃាត់បានមែនទេញោមព្រោះហាមឃាត់បានជាដូនជីតាយើងចាំបាច់គាត់ស្លាប់ធ្វើអីស្មានគាត់ចង់ស្លាប់ហេអត់ទេគាត់អត់ចង់ស្លាប់ទេប៉ុន្តែមុននឹងយើងស្លាប់ទៅយើងជាប់ទានសិលជាប់នឹងអំពើល្អជាប់នឹងដោយសេចក្តីល្អដោយកាយវាចាចិត្តនឹងទៅជាមួយណាហើយយើងមានជំនឿទៀតញោមកុំឲ្យថារសាសិលចិត្តមកមករសាតាមតាគេតាមតាឯងចឹងទៅមិនដឹងថារសាសិលស្អីណាញាតិញោមត្រូវយល់ថានេះរសាសិលទៅកាត់ឋានសួគ៌បានណាដាក់ចិត្តឲ្យប្រកបចឹងបានញាតិញោមថាសិលគឺមានតម្លៃបំផុតរសាសិលជាឧបការៈដល់ការត្រាស់ដឹងព្រះនិព្វានបានណាតន្តប្រកបក្នុងចិត្តចឹងហ่ะដូចញាតិញោមធ្វើស្រែចឹងញាតិញោមធ្វើស្រែតើគិតថាធ្វើស្រែនឹងអាចមានស្រូវដាក់ចង្រុកបានណាណាញាតិញោមស្រាប់បានណាកុំឲ្យមករសាសិលអីមិនដឹងស្អីដែរទៅណាចិត្តមកគេងឯងចឹងទៅព្រោះមិនដឹងថាសិលហ្នឹងអ្មិចដល់ពេលអញ្ចឹងមិនដឹងថាអូត្រូវរៀនសិក្ខាបទ5សិក្ខាបទ8ឲ្យចេះឲ្យចាំហើយរៀនធ្វើតាមសិក្ខាបទតាំងចិត្តរសាតាំងចិត្តវាចាឲ្យប្រកបពជាអត់ញាតិញោមអត់ហើយនិយាយនឹងមិនមែនថាញាតិញោមទេណាមានញាតិញោមខ្លះធ្លាប់គាត់និយាយចឹងតើអេទៅចិត្តរសាគេទៅព្រោះទៅវត្តគេឯងចាស់ទៅហើយចេះតែនឹកឃើញទៅអូញាតិញោមហើយបើសិនជាមកបដិបត្តិរសាសិលហើយយើងមិនយល់យើងមិនដឹងច្បាស់អញ្ចឹងវាដូចជាមនុស្សសួរថាណ៎ឯងទៅណាហេមិនដឹងទៅណាហើយដើមគិតថាទៅណាតែអត់ដឹងទៅណាហើយទៅម៉េចអត់មានគោលដៅអញ្ចឹងញាតិញោមណាឫសាសិលខ្លាចធ្លាក់នរកណាញាតិញោមប្រឹងឫសាសិលខ្លាចធ្លាក់នរកចង់ទៅឋានសួគ៌ព្រោះយើងមិនទាន់អស់ចង់ណាទាន់អស់ចង់ទេណាកុំថាងហេកុំប្រាថ្នាឋានសួគ៌យើងវាមិនទាន់អស់ចង់អស់ចង់ស្អីអស់ចង់គឺភាសាធម៌លោកហៅថាតណ្ហាចំណងបោនោភវិការតណ្ហាញាតិញោមគឺពេលអស់ជីវិតទៅត្រូវនឹកឃើញថាចុះទីណាដែលត្រូវតម្រង់គោលដៅដែលឆ្ពោះទៅរកសេចក្តីសុខពិតប្រកបនោះដែលជិះពីអបាយភូមិមកយើងមានផ្លូវណាមានទៅឋានសួគ៌មិនអញ្ចឹងញាតិញោមអើបើបន់កម្រិតទៅឋានសួគ៌មិនទាន់បានត្រឹមមនុស្សក៏ក្រាន់បើដែរអញ្ចឹងយើងប្រឹងធ្វើណាមែនលេងលេងណាញាតិញោមធ្វើស្រែស្មានធ្វើលេងលេងទៅកាប់មកចោបទៅភ្ជួរមកកលងពីរកលងទៅហើយស្រាប់អូប៉ណ្ណឹងបានណាបានអត់ញោមអត់ទេហេដូចដាំដំណាំអញ្ចឹងមិនមែនថាអូកាប់ទៅមកចោបពីចោបហើយហើយយកទៅពូជយកទៅដាក់ទៅប៉ណ្ណឹងហើយវាមិនមែនអញ្ចឹងគឺប្រឹងធ្វើឲ្យតតកើតណាយ៉ាងណាមិញយើងធ្វើកុសលក៏ដូចគ្នាដែរគឺតាំងចិត្តធ្វើឲ្យកើតឲ្យកើតឋានទូមែនតើណាញោម
ឲ្យទៅទេវតាមែនទេហ្នឹងណាណាអ្នកប្រាជ្ញលោករក្សាសិលលោកមែនរក្សាសិលច្បោលច្បោលតាមតាមតាគេមែនទេញាតិញោមអត់ទេលោករក្សាសិលគឺថាលោកបានសម្រេចមែនទៅតាមសູ່មែនលោកព្យាយាមធ្វើព្យាយាមមកអត់បាយមែនអត់បាយហូអូយឃ្លានហូបឥឡូវណាឃើញទេចុះបើចង់ហូបហូបទៅមែនទេញោមមានណាតែខាត់មានណាគេចាប់ដាក់កុកក្រន់ហូបបាយល្ងាយប៉ុន្តែសູ່តែយើងស្រឡាញ់អបោសុទ្ធដែរអត់ហើយបើយើងស្រឡាញ់យើងតស៊ូរសាយើងតស៊ូអត់បាយបលងាយទៅអញ្ចឹងយើងជំរះផ្លូវចិត្តឲ្យស្អាតទៅវាមាននរណាគេចាប់បខំយើងមែនទេញោមវាតល់តែយើងឲ្យប្រកាសបជាក្នុងចិត្តឲ្យយើងមានគោលដៅច្បាស់លាស់ហើយបើញាតិញោមរសាសិលអត់ស្គាល់គោលដៅខ្លួនឯងទៅណាដូចមនុស្សថាណែឯងទៅណាធ្វើចន្ទើទៅណាខ្ញុំទៅឋានសួគ៌ហើយឋានសួគ៌នៅណាណែឯងដឹងទេអេមិនដឹងដែរលឺគេថាយ៉ាងចង់បញ្ជាក់ពីរឿងថាយើងមករក្សាសិលវាមានពូជសុគតិភពនៅក្នុងសិលនឹងឯងឃើញទេពូជសុគតិភពពូជឋានសួគ៌វានៅក្នុងសិលទាំងតាបានជាយើងរក្សាសិលឲ្យប្រកបប្រជាញាតិញោមយើងកុំរក្សាសិលចេតរសាទៅហើយមិនដឹងថាដើម្បីអីអត់ទេពួកអ្នករក្សាសិលគឺសម្បីរូបសម្បត្តិក៏កើតមកវាស្អាតចឹងទៅឃើញទេនឹងអ្នករសាសិលហើយយើងមិនតាំងចិត្តរសាឲ្យបានម៉ត់ចត់ឲ្យបានប្រកបជាយ៉ាងម៉េចហ្នឹងចឹងតលតែដឹងអត្តន័យពាក្យថាសិលហ្នឹងគឺមានន័យថាល្អយើងមើលដូចជាការសាងបារមីរបស់ព្រះសម្មាសម្ពុទ្ធជាសីលបារមីណាជាសីលឧបបារមីជាសីលបរមត្តបារមីញាតិញោមមើលលោកប្រឹងរសាបបណ្ណាដើម្បីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយកំណើតខ្លះថារសាសិលទោះបីស្លាប់ដោយសាររសាសិលក៏ព្រះអង្គព្រមដែរញាតិញោមគិតមើលដើម្បីសម្មាសម្ពោធិញ្ញាណណាស្លាប់ដោយសាររសាសិលក៏ព្រមដែរណាបើសិនគិតក៏បានដែរប៉ុន្តែបើសិនជាស្លាប់ដោយការរសាសិលក៏ព្រមដែរអាចដូចជាស្អីភូរតនិករាជចឹងពេលព្រៀននៃព្រៀនអាឡំពីញោមទៅដល់ដឹងថាអូមានបញ្ហាពេលហ្នឹងប៉ុន្តែគិតថាបើសិនជាអាត្មាអញអាត្មាអញមានសេចក្តីក្រោតតែបន្តិចគាត់នឹងស្លាប់សុខចិត្តអត់ហ៊ានមើលទេញាតិញោមព្រោះរិទ្ធរបស់អ្នកគរេក្រឹងតែសម្លឹងដោយសេចក្តីក្រោតភ្លើងចេញពីភ្នែកទេញាតិញោមភ្លើងចេញពីភ្នែកហើយនឹងឆេះអញ្ចឹងបានថាព្រះអង្គសុខចិត្តលះបង់ជីវិតហើយតាំងចិត្តថាស្បែកសាច់ឆ្អឹងគេយកទៅណាក៏យកទៅតែសិលអាត្មាអញមិនត្រូវដាច់ឡើយអស់ចាទេញោមនេះកំណើតព្រះអង្គយើងគិតមើលព្រះអង្គកើតជាសត្វនិគរាជយើងគិតមើលព្រះអង្គតាំងចិត្តរសាសិលសុខចិត្តគេធ្វើទរណកម្មលំបាកប្រពន្ធណាក៏ដោយតែព្រះអង្គគិតថាមិនឲ្យដាច់សិលទេមិនសុខចិត្តទៅសម្លាប់គេដើម្បីខ្លួនឯងរស់ទេណាហើយយើងអត់ទេលមមមខ្លាចដាច់យ៉ាងម៉េចដាច់ពោះខ្លាចស្លាប់អូមែនអត់ញោម
សុខចិត្តទៅអាកោមន់ក៏ព្រមដែរឲ្យតែខ្លួនឯងរស់ប៉ុន្តែវាមុនហើយនឹងក្រោយតែខ្ញុំដូចជ្រូកក្នុងទ្រុងអាមុនគេនាំទៅចាក់កោមុនតាមែនអត់ដល់ពេលឯងនៅក្នុងទ្រុងហ្នឹងបានអាហារបរិភោគរាល់ថ្ងៃហ្នឹងមិនមែនរួចខ្លួនទេណាថ្ងៃណាមួយក៏យកទៅចាក់កោដូចតែគ្នាហ្នឹងមែនទេខ្ញុំណាដូចថ្ងៃណាមួយញាតិខ្ញុំហែគេទៅដុតចិត្តថ្ងៃក្រោយទៀតគេហែយើងទៅដុតទេហែយើងដូចតែគ្នាហ្នឹងមានអីវាដល់ពេលព្រោះក្រន្ធមុនហើយនឹងក្រោយទៅប៉ុណ្ណឹងអញ្ចឹងបានយើងរស់នៅយើងត្រូវមានសិលប្រែមានរវល់ខ្លាចខ្មោចលងមានរវល់ខ្លាចស្លាប់នឹងពេកទេញាតិខ្ញុំរឿងសេចក្តីស្លាប់យើងខ្លាចណាស់ក៏ប៉ុន្តែខ្លាចរហូតដល់ពេលយើងបាត់បង់សមត្ថភាពក៏វាមិនគួរដែរប៉ុន្តែអ្វីដែលយើងគួរខ្លាចគឺបាបនេះទេដែលជាហេតុនាំឲ្យយើងរងទុក្ខលំបាកទៅអបាយភូមិទៅនរកទៅប្រេតទៅទេរិឆានោះវាលំបាកណាស់អញ្ចឹងបានយើងនឹងប្រឹងរសាសិលហ្នឹងហើយញាតិញោមចង់ទៅអបាយភូមិហ្នឹងញោមមានទៅសមើសម័យអីណាទៅនរកទៅប្រេតអីណាអត់ទេណាអញ្ចឹងបានយើងត្រូវប្រឹងរសាសិលហ្នឹងព្រោះឱកាសនេះញាតិញោមគិតពិចារណាមើលសត្វកំណើតសត្វទេរិឆានមានឱកាសឯណាមករសាសិលខ្ញុំអត់មានទេណាមែនទេបានឱកាសណាមកស្ដាប់ធម៌អត់មានទេទៅណាអត់មានទេធ្វើទៀនក៏គ្មានរសាសិលក៏គ្មានឱកាសតិចបំផុតហ្នឹងវាមានតែជីវិតរស់នៅហើយសាងបាបកម្មដោយសត្វខ្លាអញ្ចឹងខ្ញុំមើលត្រូវចាប់សត្វដតីជាចំណីសត្វកពើសត្វអីហ្នឹងណានឹងទៅងាយអីនឹងរួចពីកំណើតអបាយភូមិងាប់ពីកំណើតសត្វហ្នឹងក៏កើតជាសត្វហ្នឹងទៅទៀតណាងាយអីត្រឡប់ទៅអត្តភាពមកមនុស្សវាតើមានបុណ្យចាស់ពីមុនមកខ្លាំងដែរណាណាបានត្រឡប់ពីទេរិឆាមកមនុស្សវិញអញ្ចឹងបានណាយើងឋិតនៅក្នុងកំណើតមនុស្សបើយើងភ្លេចខ្លួនចុះឡើងចុះឡើងត្រេកអរនឹងបាយឆ្ងាញ់ម្ហូបឆ្ងាញ់ព្រឹកល្ងាចណាញាតិញោមហ្នឹងត្រូវពិចារណាដល់បច្ចវេគណៈវិធីណាញោមចារណាត្រឹមតែធៀតណាហូបធ្វើម៉េចឲ្យទៅពេញទៅពោះទៅណាហើយមានកម្លាំងទៅប្រព្រឹត្តសន្សំបុណ្យកុសលសាងអំពើល្អទៅណាកុំឲ្យចិត្តវានៅរសេមរសាមណាសមេមសមាមទៅញាតិញោមយល់ពាក្យរសេមសាមដែរសមេមសមាមណាញោមណាវាសមេមសមាមចម្ពាក់តេតិនវាសាន់វ៉ាន់វារញ៉េរញ៉ៃផ្លូវចិត្តវាទុកវាកង្វល់វាមិនស្រឡះវាមិនដាច់ស្រឡះក្នុងផ្លូវចិត្តណាហើយម្ល៉េះហើយវាសិតតែជារឿងបញ្ហាហ្នឹងហើយបើសិនជាស្លាប់ព្រឹបទៅអបាយភូមិញាតិញោមយើងឲ្យតាណាមកជួយបានណាជួយបង្កើតណាឥឡូវមានព្រះពុទ្ធសាសនាជួយប្រាប់ជួយបង្ហាញផ្លូវចង្អុលប្រាប់ផ្លូវទៅយើងប្រឹងខ្លួនឯងប្រឹងដើរទៅមុខទៅកុំថយក្រោយប៉ុណ្ណាញាតិញោមផ្លូវនឹងផ្លូវព្រះអរិយនឹងដើរតាមផ្លូវនឹងទៅហើយផ្លូវព្រះអរិយនឹងផ្លូវណាញោមធ្វើទានរសាសិលហ្នឹងអប់រំចិត្តនឹងទៅប៉ុណ្ណាលះបង់លោភៈទោសៈមោហៈលះចំណែនកំណាញ់យើងប្រឹងលះទៅអាហ្នឹងផ្លូវយើងដើរទៅមុខទៅកុំថយក្រោយ
បើថាចិត្តចំណែនគេមិនសប្បាយជាមួយនឹងគេមានគេបានព្រោះអាហ្នឹងខូចហ៎ចិត្តហ្នឹងណាចិត្តហ្នឹងខូចហ៎ចិត្តហ្នឹងចិត្តចំណែនគេចិត្តហ្នឹងអញ្ចឹងសំពងវាដោយសតិណាមានអន្លូងគឺសតិហ្នឹងគឺស្មារតីកើតឡើងចាប់ដើមថានឹកថាអូមិនគួរឯងបើបណ្ដោយចិត្តហ្នឹងកើតឡើងណាចិត្តហ្នឹងកើតឡើងប្រកបដោយសេចក្តីចំណែនហ្នឹងណាញាតិញោមអាហ្នឹងវាគ្រោះថ្នាក់ណាណែចិត្តហ្នឹងវាច្រានទម្លាក់យើងទៅអបាយភូមិអកុសលដូចខឹងគេអញ្ចឹងចេះហេតុអីបានខឹងថាមកវិកខុសហើយចេះខំខឹងគេបានអីមកវិញអត់បានអីបានបាបហ្នឹងហើយចេះប្រឹងសំបាបទោសៈហ្នឹងវាទៅយ៉ាងម៉េចទៅវិញទៅចេះបើទៅនរោអង្គិតម៉េចទៅនៅខឹងគេរហូតយ៉ាងម៉េចណាអត់បានទេត្រូវតែព្យាយាមលះណាជាយាមលះឲ្យថយស្រាលចុះមកអាហ្នឹងប្រយោជន៍កើតឡើងសម្រាប់ញាតិញោមយើងម្នាក់ម្នាក់ហ្នឹងហើយមាននរណាមកជួយយើងបានញាតិញោមកើតមកតែម្នាក់ឯងស្លាប់ទៅវិញតែម្នាក់ឯងមែនទេញោមទៅតែឯងមកតែឯងអត់មាននរណាទៅជាមួយផងណាហើយមកហ្នឹងក៏បានមានបងមានប្អូនម៉ែឪកូនចៅអញ្ចឹងទៅជួបគ្នាតែមួយពេលហ្នឹងណាយូរឆ្នាំកន្លងទៅស្លាប់ប្រយប្រយទៅហើយមែនអត់ញោមហ្នឹងហើយស្លាប់ទៅអញ្ចឹងដូចយើងដូចជ្រូកនៅក្នុងទ្រុងអញ្ចឹងអាហ្នឹងឧបមាអញ្ចឹងចុះឲ្យញាតិញោមស្ដាប់យល់ណាជ្រូកក្នុងទ្រុងហ្នឹងទោះបីជាញាតិរបស់យើងនៅក្នុងទ្រុងគឺថាវាមុនហើយនឹងក្រោយតែប៉ុណ្្នឹងប៉ុន្តែចុងបញ្ចប់គឺថាសិតទៅទាំងអស់គ្នាណាតើរកកន្លែងពិឃាតកន្លែងស្លាប់ដូចគ្នាណានៅព្រះធម៌ទេសនាមួយព្រះអង្គសម្ដែងប្រៀបធៀបពីចំការមួយញាតិញោមគេដាំបន្លែដាំបន្លែដាំស្មៅអីហ្នឹងគេទុកអញ្ចឹងទៅគេឡោមពាត់លបងជុំវិញទាំងអស់គេទុកតែមួយផ្លូវទេឲ្យមរឹកវាចូលទៅស៊ីដល់ពេលវាចូលទៅស៊ីទៅវាឆ្ងាញ់ណាញោមឆ្ងាញ់ទាំងស្មៅឆ្ងាញ់ទាំងបន្លែឆ្ងាញ់អីណាវាស៊ីហើយវាដេកដឹងនឹងវាជុះអាចដឹងនឹងឯងដល់ហើយចុះផ្លូវច្រកមានតែមួយមិនព្រមចេញដល់ពេលមិនព្រមចេញគេបិទទ្វារហ្នឹងរួចខ្លួនណាញោមរួចខ្លួនណាអត់ទេតើរួចខ្លួនទេអាហ្នឹងមានន័យថាមរឹកហ្នឹងគឺជាសត្វល្ងង់ណាអត់ដឹងថាហ្នឹងគឺជាអន្ទាក់ឯណាញាតិញោមគឺជាអន្ទាក់ប៉ុន្តែមរឹកមួយទៀតហ៎ចូលមកដឹងថាអូអានេះអន្ទាក់តើប៉ុន្តែអញស៊ីមកចែករត់ទៅហ៎រត់ប្រច់ចេញទៅរួចខ្លួនបានមកចែកពោះទៅរួចខ្លួនណាវាដូចគ្នាជីវិតយើងអញ្ចឹងត្រេកអរនឹងមាននឹងបាននឹងឆ្ងាញ់នឹងស្រួលស្អីស្អីហ្នឹងណាវាដូចជាមរឹកដែលត្រេកអរនឹងបន្លែនឹងស្មៅនៅក្នុងនឹងឯងហើយមិនព្រមទៅណាសោះចិត្តវានៅក្នុងរង្វង់នៃការគិតចាក់ស្រេះសាញមួយម៉ាញស្មុកស្មាញនឹងឯងមែនទេញោមប៉ុន្តែដំណើរផ្លូវគឺយើងត្រូវទៅមុខអត់មានថយក្រោយទេព្រោះវាដូចប្រៀបដូចជាយើងលិចអណ្ដែតក្នុងមហាសមុទ្រដ៏ធំធេងណាចុះបើយើងកំពុងតែហែលក្នុងមហាសមុទ្រដ៏ធំធេងហ្នឹងអត់មានបន្ទះក្តារសូម្បីតែយើងហែលទៅស្រួលហ្នឹងញោមវាមានតែលិចលួងត្រីឆ្លាមកពើអីចឹងណា
ចឹងបានយើងធ្វើដំណើរឆ្លងកាត់មហាសមុទ្រមានក្បូនទៅជាមួយហើយក្បូនគឺអីគឺសិលនឹងណាជាក្បូនគឺជានាវាឆ្លងដល់ត្រើយណាមែននៅក្នុងកដាលមហាសមុទ្រមហាសាគរហើយគិតទៅពីសបាយខុសហើយញាតិញោមអត់ត្រូវទេឃើញណានេះដំណើរកើតស្លាប់នៅក្នុងភពជាសង្សារៈសាគរកើតស្លាប់នៅក្នុងភពហ្នឹងណាគឺជាសង្សារៈសាគរសមុទ្រនៃសង្សារវត្តណាញាតិញោមហើយយើងម្នាក់ម្នាក់បានកើតមកជាមនុស្សអឺសបាយហើយប្រឹងសាងបាបកម្មយ៉ាងនេះខ្លះយ៉ាងនោះខ្លះអញ្ចឹងទៅអញ្ចឹងបានជាសិលនេះមានគុណានុភាពណាស់ដែលយើងត្រូវរសារហើយឲ្យប្រកបពជាហើយអំពីរឿងដំណើរដែលចុតិនិងបដិសន្ធិក្នុងភពញាតិញោមគឺថាយើងនៅបន្តការកើតស្លាប់តទៅទៀតនៅពេលណាដែលមិនបានត្រាស់ដឹងអរិយសច្ចៈធម៌ណាមិនទាន់កាត់បង់នៅកិលេសឲ្យអស់អំពីសន្តានដោយព្រះសោតាបន្ធបុគ្គលលោកលះសកាយតិធិវិជិកិច្ឆាបានទៅជាសោតាបន្ធបុគ្គលកាត់អាបាយភូមិ4ហើយណាកាត់វត្តដាក់បានខ្លះហើយប៉ុន្តែចិត្តនៅមិនទាន់អស់ចង់តន់អស់តណ្ហាណាបោនោភវិការតណ្ហាអោព្រះអនាគាមីលោកលះកាមធាតុលោកអត់បដិសន្ធិក្នុងមនុស្សទេវតាអីថ្នាក់ក្រោមទៅបដិសន្ធិក្នុងសទ្ធាវាសឯណោះហើយនឹងបរិនិព្វាននៅសទ្ធាវាសព្រំឯណោះបានសម្រេចជាព្រះអរហន្តក៏បរិនិព្វាននៅទីនោះឯងហើយចេះយើងកាលណាបាននិព្វានគេញោមណាសំហែហែណាញោមណាបណ្ដាឲ្យតែព្រមសំហែហែកុំឈប់ណាណាកាលណាបានអស់កិលេសហើយបើយើងមិនព្រមដុសខាត់ធ្វើម៉េចនឹងងាយអស់កិលេសញាតិញោមអញ្ចឹងកិលេសហ្នឹងគឺវាប្រៀបដូចជាសម្រាមប្រៀបដូចជារបស់ស្មោកគ្រោកសៅម៉ងអញ្ចឹងតែយើងឧស្សាហ៍សម្អាតហើយយើងមកសម្អាតហ្នឹងគឺតាមរយៈនៃការចម្រើនបុណ្យកុសលឃើញណាមកជាតិបានបន្តិចមកជាតិបានបន្តិចជាបារមីធัวរហូតដល់បានដល់នៅត្រើយញាតិញោមពិចារណាមើលពីរឿងកំណើតមនុស្សតាំងពីក្មេងមកដល់ចាស់បើយើងសរុបពីសេចក្តីទុកច្រើនប៉ុណ្ណាគឺមហាទុកណាញាតិញោមណាហើយបើញាតិញោមជាស្ត្រីផងទុកច្រើនជាប្រុសផងហ្នឹងតាក់តងនឹងការសម្រាលបុត្រតាក់តងនឹងមានរដូវរបស់ស្ត្រីស្អីស្អីមានទុកច្រើនជាងបរិសផងតែប្រុសមិនទាំងមានផងណាមែនអត់ញោមប្រុសអត់មានទេណាមានប្រុសណាចេះកើតកូនណាញោមអត់មានទេមានតែស្រីណាសេចក្តីទុកជួនណាត្រូវស្លាប់បាត់បង់ជីវិតទៀតឃើញទេណាស្លាប់ដោយសារសម្រាលកូនហ្នឹងក៏មានសន្ធឹកអោសេចក្តីទុកព្រោះឈឺកាត់ផ្សេងក្តីទុកព្រោះការឃ្លានអាហារត្រូវបរិភោគប្រចាំថ្ងៃឃើញណាហ្នឹងឯងលោកដែលប្រាជ្ញលោកនឿយណាយធុញទ្រាន់សេចក្តីទុកហ្នឹងអោហើយបើសម័យកាលខ្លះមនុស្សសម្លាប់គ្នាទៅមានសង្គ្រាមមានអីឃើញណាគឺមានការទុកលំបាកប្រត់ប្រាស់គ្នាទៅអោហើយកើតនៅក្នុងកំណើតសត្វទេរិឆានអីចឹងញាតិយកមើលហើយស្មានថាយើងមិនតែកើតសត្វអស់ហ្នឹងយើងអត់តាន់ផុតទេណាតាន់ផុតទេអញ្ចឹងបានប្រឹងធ្វើបុណ្យក្រៃលោបានបុណ្យកុសលជួយទៅឋានសួគ៌ទៅស្ដាប់ធម៌ព្រះអរិយវគលនៅឯណោះណាបុណ្យច្រើនណាស់ញាតិញោម
នឹងទៅបដិសន្ធិក្នុងទេវលោកទៅវិលវល់ក្នុងទេវលោកអាចដល់ព្រះសិយាមេត្រីបានត្រាស់ហ្នឹងបានស្ដាប់ធម៌រួចផុតចាកទុក្ខប៉ុន្តែបនយើងមើលទៅមើលវោះបនមើលញាតិញោមធ្វើបានប្រមាណរាល់ថ្ងៃហ្នឹងហើយតាំងពីក្មេងមកដល់ចាស់មានចាប់ដើមធ្វើបនពីប្រមាណអាយុប្រមាណហើយជូនណាចាស់ហើយបានដឹកឃើញចូលវត្តមានបានតែដឹកឃើញធ្វើបនពីក្មេងណាអត់ហ្នឹងឃើញណាវល់ប្រកបការងាររត់ទទួលទៀនចេះមួយចុះពីរគេថាអូទៅវត្តទៅទៅធ្វើទៀនខ្លះប្រគេនចង្ហាន់លោកខ្លះអេអត់ទេចាំបន្តិចទៀតហើយដល់ពេលហើយបនខ្លួនឯងមានច្រើនណាហើយជួនណាកំឡាំងបនទៅមកកំឡាំងកំសួលទៅវាអស់អំណាចបនមកវិញណាមានបានទៅទេវលោកឯណាយូរដូចគេដូចឯងខ្លះវល់វល់ក្នុងទេវលោកទៅអឺដោយប្រវត្តិរឿងស្អីរឿងប្រវត្តិព្រះមហាកបិណ្ឌអីចឹងណាដែលថាវល់វល់ក្នុងទេវលោកអីមកបដិសន្ធិក្នុងមនុស្សសម័យព្រះអង្គគង់នៅអីចឹងប៉ុន្តែដល់ពេលមកគិតពីរឿងបុណ្យយើងណាញាតិញោមបុណ្យវាតិចដល់ពេលបុណ្យតិចបើសិនជាណាបើសិនថាទៅទេវលោកក៏មានយូរប្រមាណមែនទេញោមឥឡូវឧទាហរណ៍ញាតិញោមមានលុយតិចទៅក្រុងភ្នំពេញទៅសម្រាប់ផ្ទះសំណាក់បានប៉ុន្មានថ្ងៃបើលុយមាន100,000មកយប់អស់បាត់ហើយចាយផ្ទះសំណាក់អីទៅមកយប់ពីយប់ហ្នឹងអស់ហើយចាយហូបនេះហូបនោះផងមែនទេញោមអាហ្នឹងឧបមាប្រៀបទៅកម្លាំងបុណ្យរបស់យើងអញ្ចឹងចឹងបានយើងត្រូវធ្វើទៀនរសាសិលញឹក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 កុំចិត្តថ្ងោទៅបន់អីបន់កាន់តែញឹកកាន់តែល្អណាបន់ពេលខ្លះយើងកុំគិតថាតើតើមានលុយយើងចិត្តទៅធ្វើរហូតទៅញាតិញោមតីធម៌មានតិចមានច្រើនយើងឲ្យតើបានឱកាសធ្វើបន់ធ្វើសេចក្តីល្អហោថ្វាយបង្គំព្រះអីសិតតែរឿងបន់កុសលណាណាបងសំអាតទីវត្តអារាមលាងចានលាងឆ្នាំងសិតដល់បន់កុសលយើងត្រូវធ្វើណាទោះហត់ទោះនឿយក៏ដោយញាតិញោមតែយើងបានបន់ណាមែនទេញោមដូចញាតិញោមធ្វើស្រែអញ្ចឹងញាតិញោមធ្វើស្រែហត់អត់ធ្វើចំការហត់អត់ចាំឲ្យទៅប្រឹងធ្វើវាហត់យ៉ាងហ្នឹងថាវាបានស្រូវហូបណាបានផលដំណាំក៏បានជាប្រឹងធ្វើយើងធ្វើបន់អញ្ចឹងដែរវាហត់វានឿយវាលំបាកខ្លះប៉ុន្តែវាសម្រេចទៅជាបុណ្យឃើញទេណាយើងត្រូវប្រឹងធ្វើឲ្យបានរឿយរឿយទៅអាហ្នឹងវាធម្មតាទេមែនទេខ្ញុំធម្មតាយើងដើរទៅភ្នំពេញសៀមរាបអីណាមានលុយ2បេលៀននៅដូចរឿងធ្ងន់ចិត្តបន្តិចមែនទេខ្ញុំណាព្រោះថាឥឡូវយើងស្លាប់ពីចិត្តនេះថាយើងធ្វើបុណ្យទៅច្រើនចេះចុះទៅវាដូចចិត្តវាធ្ងន់ខាងបានធ្វើបន់ច្រើនក៏សបាយចិត្តរឿយរឿយណាហើយមួយទៀតយើងធ្វើបន់ហើយណាធ្វើសេចក្តីល្អហើយយើងអអសេចក្តីល្អដែលយើងបានធ្វើនេះដែលព្រះអង្គសម្ដែងថាបញ្ញញ្ជេបរិសោកយិរាណាក៏បីធ្វើបន់នឹងកយិរាទេណងបណ្ណបណ្ណក៏បីធ្វើបន់ឲ្យបានរឿយរឿយណាព្រះអង្គប្រាប់យើងណាឲ្យធ្វើឲ្យរឿយរឿយញឹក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 តាមមហិឆន្ទៀងកយរថាត្រូវត្រេកអរចំពោះសេចក្តីល្អចំពោះបុណ្យនឹងទៀតផង
ណាឥឡូវញាតិញោមថ្ងៃនេះបានប្រគេននិហានប្រសង់មកព្រឹកមែនទេញោមល្ងាចប្រគេនភេសជ្ជៈហើយចុះស្អែកស្អែកអត់ស្អែកដល់វេនប៉ុន្តែចង់បញ្ជាក់ថាញាតិញោមថ្ងៃនេះយើងធ្វើពេលព្រឹកយើងធ្វើចង្ហាន់ប្រគេនប្រសង់ហ្នឹងទេល្ងាចប្រគេនភេសជ្ជៈដល់ស្អែកយើងនឹកឃើញថ្ងៃហ្នឹងហ៎ទីម្សិលមិញអញបានប្រគេនចង្ហាន់ប្រសង់មកព្រឹកដល់ពេលល្ងាចគេទាំងភេសជ្ជៈអញ្ចឹងអទៀតហ្នឹងឲ្យត្រេកអតាមដើម្បីកម្លាំងបុណ្យវាបុកបញ្ចូលគ្នាប្រកបុណ្យកុសលដែលមានកម្លាំងណាញាតិញោមឥឡូវត្រូវចងចាំកន្លែងនេះមិនមែនចិត្តតែនិយាយទេគឺថាឲ្យញាតិញោមចាំឲ្យបានច្បាស់ចំណុចដែលឲ្យបានបុណ្យខ្លាំងឲ្យបានបុណ្យច្រើនទីមួយមុននឹងធ្វើយើងសប្បាយចិត្តត្រេកអរមុនធ្វើកម្លាំងបុណ្យឲ្យខ្លាំងណាស់ញាតិញោមឃើញទេដល់ពេលកំពុងធ្វើក៏សប្បាយចិត្តធ្វើរួចហើយក៏ត្រេកអរសប្បាយចិត្តទៀតឲ្យសប្បាយត្រេកអរនឹងបុណ្យកុសលដែលបានធ្វើហើយហ្នឹងឬក៏ញាតិញោមធ្វើបុណ្យឲ្យស្ដាយក្រោយឬក៏ថាធ្វើបុណ្យហើយក៏មិនបាច់ជាគិតអីទេត្រូវគិតបន្តទៀតគិតថាបានធ្វើបុណ្យបានប៉ុណ្ណេះក៏សប្បាយចិត្តហើយនឹកឃើញថាអូក៏មានឱកាសមានលទ្ធភាពមានទីឯធោះយើងធ្វើបន្តទៀតអញ្ចឹងញាតិញោមកម្លាំងបុណ្យឲ្យខ្លាំងណាស់ណែឥឡូវលើករឿងមួយចុះហើយមួយម៉ោងហើយញោមណាម៉ោងគ្រាន់ថាលើកសង្ខេបរឿងនៃបុណ្យចុះប៉ុន្តែចង់បញ្ជាក់ថាកម្លាំងបុណ្យនោះញាតិញោមដើម្បីឲ្យខ្លាំងហើយរឿងនេះស្ងាត់ស្ងាត់តែម្នាក់ឯងណាអត់ដឹងទេណាតិចញាតិញោមថាគេដឹងរឿងយើងអត់ដឹងទេដូចញាតិញោមសប្បាយចិត្តខ្លួនឯងអត់ដឹងទេអង្គុយសប្បាយចិត្តតែម្នាក់ឯងទៅគ្មានណាដឹងទេដឹងថាបុណ្យយើងមានកម្លាំងយ៉ាងម៉េចអត់ដឹងទេគឺតែម្នាក់ឯងគត់ឃើញណាប៉ុន្តែសម្រាប់តែជាផលយ៉ាងម៉េចយ៉ាងម៉េចអាហ្នឹងវាជារឿងផលរបស់បុណ្យក៏ប៉ុន្តែហេតុដែលនាំឲ្យចម្រើនបុណ្យគឺយើងចេះវឹកហាត់ផ្លូវចិត្តខ្លួនឯងឲ្យសប្បាយចិត្តមុនធ្វើកំពុងធ្វើរួចហើយពុបចេតនាមញ្ញនចេតនាអបរាបរចេតនាអញ្ចឹងកម្លាំងបុណ្យឲ្យបូកបញ្ចូលគ្នាអញ្ចឹងណាញាតិញោមណាអញ្ចឹងលើករឿងនៃបុណ្យមួយដើម្បីបញ្ជាក់ក្នុងរឿងហ្នឹងឲ្យញាតិញោមបានស្ដាប់ម្ដងទៀតនៃបុណ្យភរិយារបស់នៃបុណ្យនឹងបានឃើញព្រះសារីបុត្រនិមន្តទៅបិណ្ឌបាតបាយដាំបំរុងថាឲ្យយកទៅស្វាមីយកទៅឲ្យប្តីគាត់ហូបនៅពេលជួស្រែណាដល់អញ្ចឹងទៅឃើញព្រះសារីបុត្រត្រាច់និមន្តបិណ្ឌបាតហីគិតដាក់បាតលោកម្ចាស់សិនណាណែដាក់បាតលោកម្ចាស់សិនណាបើសិនជាឪវារឿងយ៉ាងម៉េចក៏លោមគាត់ទៅណាគិតចឹងណឃើញតំណងជាតែថ្ងៃជ្រុលបន្តិចមុខគេខឹងហ្នឹងមូម៉ៅរឿងវាបាយយូរអញ្ចឹងណាញាតិញោមណែមុខជាគាត់ក៏គិតអញ្ចឹងទៅក៏សុខចិត្តថាដាំបាយម្ដងទៀតយកប្រគិនលោកម្ចាស់សារីបុត្រសិនហើយព្រះសារីបុត្រលោកបានចង្ហាន់បិណ្ឌបាតលោកទៅស្រែនៃបណ្ណៈដែលកំពុងតែជួស្រែហ្នឹងដល់ពេលឃើញ
ព្រះសារីបុត្រមកពីចម្ងាយក៏ថ្វាយបង្គំលោកសួរថាលោកម្ចាស់បានចង្ហាន់បណ្ឌបាតដែរអត់ហេអាត្មាបានពីផ្ទះញោមហ្នឹងណាណាបានផ្ទះញោមភរិយាញោមដែរបានដាក់បាតអាត្មាហ្នឹងក៏នោះត្រេកអរញោមសប្បាយចិត្តថាប្រពន្ធអញបានប្រគិនចង្ហាន់ដល់លោកម្ចាស់តែអញ្ចឹងក្រាលកំរាលអីប្រគិនទឹកប្រគិនអីអញ្ចឹងទៅរួចហើយឆាន់ចង្ហាន់រួចក៏លោកនិមន្តទៅវត្តទៅត្រាប់ប្រពន្ធនោះរៀបចំតម្រំដាំបាយហើយញោមរៀបថ្ងៃជ្រុលតិចណាទៅដល់នៅឃើញប្តីខឹងហើយតាមើលណាព្រួយចិត្តខ្លះអីខ្លះប៉ុន្តែសប្បាយចិត្តបានធ្វើស្រាប់អញ្ចឹងទៅក៏ទៅប្រាប់ប្តីទៅថាអូពុកវាអើយឥឡូវខ្ញុំនេះថាប្រុងយកបាយមកដែរប៉ុន្តែបាយនេះក៏ប្រគេនលោកម្ចាស់ស្រីបុត្រទៅអញ្ចឹងអនុមោទនាត្រេកអរផងណាចេះចុះទៅប្តីតាមពិតគាត់អរសប្បាយរួចទៅហើយអញ្ចឹងក៏រៀបរាប់សប្បាយចិត្តជាមួយគ្នាបានធ្វើបន់ធ្វើអីអញ្ចឹងក៏នាំគ្នាហូបបាយទាំងហើយញោមពីអ្នកប្តីប្រពន្ធលើភ្លឺស្រែហ្នឹងត្រាប់តែរួចហើយទៅជួស្រែញោមលបើកសិតតែមាសញោមភ្លាមភ្លាមហ្នឹងញាតញោមអើយលបើកមកសិតតែមាសពេញតែស្រែគាត់ជួតាណាក៏សិតតែមាសមកកើតសិតមាសពេញស្រែគាត់ហ្នឹងហ្នឹងអានុភាពប៉ុនហ្នឹងញាតញោមចង់បញ្ជាក់ថាកម្លាំងប៉ុនកាលណាបើចិត្តយើងជ្រះថ្លាដែលមានកម្លាំងខ្លាំងណាអាចឲ្យផលចិត្តតថាធម្មវេទនីកម្មប៉ុន្តែយើងប្រៀបជាមួយនឹងទានរបស់នៃបណ្ណៈវាមិនដូចទេដោយសារតែព្រះសារីបុត្រលោកទើបនឹងចេញពីនិរោធសមាបត្តិអញ្ចឹងណាកម្លាំងបុណ្យវាពាក់ព័ន្ធគ្នាហ្នឹងប៉ុន្តែកម្លាំងបុណ្យដែលសម្រេចទៅជាតថាធម្មវេទនីកម្មគឺឲ្យផលនឹងបច្ចុប្បន្នតាន់ភ្នែកវាទុតតែកម្លាំងបុណ្យខ្លាំងដែរឃើញទេណាដែលលោកសម្ដែងថាពុពេវទាននីតេទាំងចិត្តាំងប្រសាតយេណាគឺអង្គនៃការធ្វើទានដែលមានកម្លាំងគឺតែមុនធ្វើជ្រះថ្លាកំពុងធ្វើជ្រះថ្លាធ្វើរួចហើយជ្រះថ្លាញាតិញោមរសាសិលក៏ដូចគ្នាដែរវាទៅតែរសាសិលអបោសថ្ងៃហ្នឹងណាថ្ងៃ8រោចខែបឋមាសាទអញ្ចឹងណាហើយដល់ពេលស្អែកដល់ឃើញអូអញរសាអបោសថបានមួយថ្ងៃណាក៏សប្បាយចិត្តឃើញទេសប្បាយចិត្តសប្បាយសប្បាយថាដល់ថ្ងៃអបោសិនតាំងចិត្តត្រៀមរៀបចំខ្លួនប្រានទៅរសាសិលតែអបោសិនឲ្យបានល្អខែក្រោយអញ្ចឹងរៀបចំមហូបអាហារទុកដាក់អីអីទាំងអស់សពគ្រប់បែបយ៉ាងថាថ្ងៃអបោសិនគឺត្រូវតែតាំងចិត្តរសាមួយថ្ងៃហ្នឹងឃើញណាការងារអីទាំងអស់រៀបចំបំរុងទុកថាថ្ងៃអបោសិនត្រូវតែរសាបានល្អតាបានទេញោមនឹងយើងតាំងចិត្តរសាសិលណាឲ្យបានល្អជាកុសលនឹងឲ្យបរិបូរឲ្យពេញណានឹងកក់ក្ដៅញាតិញោមដែលយើងរសាសិលនឹងហើយនៃប៉ុណ្ណាបានទៅជាសទ្ធិទៅណាញោមហើយគាត់អ្នកក្រធ្វើការស៊ីឈ្នួលគេតើពីដើមឡើយជាអ្នកបំរើលោកសទ្ធិតើប៉ុន្តែឲ្យមើលទទួលប្រកេតចង្ហាន់តែម្ដងហ្នឹងដែលមានកម្លាំងខ្លាំងទៅជាបានសទ្ធិនឹងហើយដល់ពេលយើងវាមិនព្រមបានសទ្ធិសោះញោមណាពុំបានទៅចិត្តទេញោមធ្វើទៀនណាសំបីតែចាក់កតុយលេខក៏មិនបានដែរញាតិញោមឈប់ចាក់កតុយលេខហ្នឹងឥឡូវឈប់ហើយនឹងតែលេងលបែងធ្វើស្អីញាតិញោមហើយជួនណាមករសាសិលទៅហើយយើងលេងលបែងវាមិនល្អមើលទេណាមែនទេនឹងវិញញាតិញោមមិនលេងលបែងហ្នឹងល្អហើយប៉ុន្តែបើលេងឈប់ទៅមែនទេ
ខ្ញុំទៅមិនដឹងជាបានស្អីទេកុំឲ្យថាងទៅចាក់កន្ទុយលេខទៅបានលុយមកធ្វើបុណ្យចាំបាច់ទៅគិតអញ្ចឹងទៅអីណាអត់លុយក៏អត់ទៅណាយើងមិនបាច់ចាំទៅឯណាទៅលេងឆ្នោតលេងអីណាតាំងចិត្តឲ្យដាច់ឆ្លាក់ខ្ញុំណាឲ្យដាច់ឆ្លាក់មើលឥឡូវតាំងចិត្តថាកុំលេងលបែងតាំងចិត្តឲ្យដាច់ឆ្លាក់ហ្មងបានអត់ខ្ញុំបានណាណាតាំងបានរួចហើយណាហើយតាំងចិត្តមួយទៀតតាំងចិត្តកុំភ្ញាក់ផ្អើលថាមានឯណាស្អីព្រះឯណាស្អីស្អីវត្ថុស័ក្តិសិទ្ធិឯណាប្រកែជួយស្អីស្អីនឹងកុំភ្ញាក់កុំផ្អើលតាមគេតាំងចិត្តបានណាខ្ញុំតាំងយើងធ្វើបុណ្យអញ្ចឹងទៅយើងរសាសិលយើងធ្វើតែល្អអញ្ចឹងទៅកុំភ្ញាក់កុំផ្អើលតាមគេមើលខ្ញុំកុំផ្អើលហ្នឹងគឺគាត់ហឺទៅនោះក៏ហឺទៅតាមគេទៅណាអើវាគិតរវល់តែភ្ញាក់រវល់ផ្អើលអាហ្នឹងមិនឆាតថេញខ្ញុំហៅថាសិលពតទៅ5អឺភ្ញាក់ផ្អើលមង្គលភ្ញាក់ផ្អើលគេខ្ញុំណាមង្គលភ្ញាក់ផ្អើលគឺប្រកាន់នៅក្នុងមង្គលភ្ញាក់ផ្អើលយល់ថាអូសុខសេរីសុស្ដីស្អីអឺគ្រូប្រកែណាអីណាព្រះឯណាអ្នកមានបុណ្យឯណាអានឹងយើងកាត់កំណត់នឹងចោលទៅអ្នកមកមកមើលខ្លួនឯងវិញញាតិញោមណាញាតិញោមឲ្យស្គាល់ខ្លួនឯងណាស្គាល់ថាយើងអ្នកកាន់ព្រះពុទ្ធសាសនាអញ្ចឹងបើយើងអ្នកកាន់ព្រះពុទ្ធសាសនាយើងស្គាល់ខ្លួនឯងស្គាល់ថាមិនមកមើលខ្លួនឯងមកមើលថាបើខ្លួនឯងអត់មានបុណ្យគ្មានសំណាងមកកើតជាមនុស្សទេតាបានណាញោមបើខ្លួនឯងមិនមានបុណ្យពីជាតិមុនទេគ្មានសំណាងមកកើតជាមនុស្សទេតើបានអត់អញ្ចឹងមិនបាច់ទៅជឿថាមានអ្នកមានបុណ្យណាមកជួយស្អីទេឃើញណាញោមអញ្ចឹងយើងដើម្បីជួយខ្លួនឯងហ្នឹងគឺត្រូវប្រឹងធ្វើល្អទៅបានហើយហ្នឹងឈ្មោះថាជួយខ្លួនឯងហើយហ្នឹងអញ្ចឹងណាព្រោះព្រះអង្គសម្ដែងហើយញាតិញោមហើយញាតិញោមមកកាន់ព្រះពុទ្ធសាសនាបើយើងមិនជឿព្រះពុទ្ធទេមិនដឹងយើងកាន់ព្រះពុទ្ធសាសនាធ្វើស្អីមែនអត់ញោមណាព្រះអង្គសម្ដែងថាអត្តទីបាអត្តសារណាអនញ្ញសារណាអ្នកទាំងឡាយយោចូលមានខ្លួនជាទីពឹងចូលមានខ្លួនជាទីរលឹកកុំមានវត្ថុដតីជាទីពឹងទីរលឹកឡើយព្រះពុទ្ធសម្ដែងប្រាប់ថាអញ្ចឹងឃើញទេធម្មទីបាធម្មសារណាអនញ្ញសារណាចូលមានធម៌ជាទីពឹងមានធម៌ជាទីរលឹកក៏មានវត្ថុដតីជាទីពឹងទីរលឹកឡើយធម៌គឺសិលហ្នឹងណាញាតិញោមមែនទេញោមញាតិញោមរសាសិលយើងពឹងសិលហ្នឹងណានឹកដល់សិលហ្នឹងណាជ្រះថ្លានឹងសិលណាជ្រះថ្លានឹងសិលពេញចិត្តនឹងសិលហ្នឹងណាតែយើងធ្វើអំពើល្អហ្នឹងណាស្រាប់យល់ហ្នឹងញាតិញោមស្រាប់អញ្ចឹងយល់ហ្នឹងឬក៏ញាតិញោមនៅតែជឿលោកគ្រូប្រកែទៀតអត់ទេណាឲ្យដាច់ខាតចឹងមិនខ្ញុំណានឹងយើងជ្រះឆ្លាស់យើងធ្វើទៀនយើងរសាសិលយើងសប្បាយចិត្តដំណើរផ្លូវរបស់យើងអត់រសេមរសាអត់រញ៉េរញ៉ៃណាយើងធ្វើល្អស្មោះនឹងអំពើល្អហើយយល់ថាអំពើល្អមានផលជាសុខផ្ដល់មកយើងវិញញាតិញោមមែនទេចា៎ដូចជាញាតិញោមដាំដើមដូងចឹងដូចជាញាតិញោមដាំដើមខ្នុរចឹងយល់ថាបើដាំវាកើតទៅហើយវាមានផ្លែហូបហើយមែនអត់ញោម
កាលណាបើយើងដាំឲ្យកើតទៅហើយបានផ្លែហូបទេបានតាអានេះហើយចាំមកខំដាំទៅហើយខំដាក់ជីទៅហើយហើយខំស្រោចទឹកទៅហើយហើយស្រាប់អូព្រះហើយសូមឲ្យកើតដូងកើតស្វាយទៅលោកគ្រូបកែឲ្យជួយឲ្យកើតដូងកើតស្វាយព្រោះយើងខំដាំរួចទៅហើយហ្នឹងហើយចាំបាច់ទៅបន់ស្អីទៀតមែនទេញោមអញ្ចឹងសេចក្តីសុខយើងសាងយើងសន្សំហ្នឹងយើងរួចទៅហើយយើងប្រឹងធ្វើឲ្យល្អទៅទៀតទៅឃើញទេអញ្ចឹងពូជសេចក្តីសុខយើងបានដាំរួចទៅហើយអញ្ចឹងឋានសួគ៌បើគឿចាំញាតិញោមឃើញទេដោយធម្មិកាបាសកញាតិញោមមើលគាត់មិនដែលទៅខ្វល់រឿងថាលោកគ្រូណាប៉ាកែអ្នកមានបុណ្យណាគាត់ត្រេកអរនឹងការធ្វើទានរសាសិលទំនុកម្រងប្រសងក្នុងសាសនាគាត់ស្ដាប់ពធមិនចេះឆ្អែតគាត់ត្រេកអរនឹងបុណ្យកុសលឃើញទេរឿយរឿយតែពេលគាត់ចិត្តស្លាប់ទៅញាតិញោមដឹងមិនទេនិមន្តប្រសងមកស្វាត់ជ័យពធឈឺចិត្តស្លាប់ប៉ុណ្ណាដល់ពេលឈឺចិត្តស្លាប់ទៅនិមន្តប្រសងមកស្វាត់ជ័យពធភិក្ខុសង្ឃថាញោមត្រូវការស្ដាប់ធម៌អីលោកម្ចាស់ហើយលោកម្ចាស់ស្វាត់ជ័យពធណាដែលមានជំរឿអញ្ចឹងមានមហាសតបឋានសោតលោកកំពុងស្វាត់ជ័យញោមស្ដាប់ស្ដាប់ទៅដូចជាផ្លឹកទៅមកវឹងទៅទេវតាមកទាំង6ឋានមកបរិជរត់មកញោមក៏ប្រាប់ទេវតាស្រែកប្រកាសពីអាកាសមកថាណែឧបាសកឆាប់ទម្លាយឆ្នាំងដីគឺអត្តភាពមនុស្សមកទទួលយកឆ្នាំងមាសគឺអត្តភាពទេវតាមកកើតជាមួយពួកយើងមកព្រោះទេវតាគេចង់ឲ្យកើតទៅជាសម្លាញ់របស់គេទៅណាពីព្រោះលោកសទ្ធិឧបាសកនោះគាត់មានបុណ្យច្រើនណាស់មកទាំង6ឋានញាតិញោមតាំងពីចាតមហារិយាការតាវតឹងយាមាតុសិតានមានរតីបរណមិតវសវតីបានគាត់ថាឈប់សិនឈប់សិនចឹងណាឧបាសកហ្នឹងគាត់ថាឈប់សិនឈប់សិនហើយឮថាឈប់សិនភិក្ខុហ្នឹងលោកស្មានតែខាត់លោកថាមកឲ្យសូត្រធម៌នោះតែអញ្ចឹងអូឧបាសកហ្នឹងគាត់ចង់ឲ្យក្រុមពួកអាត្មាហ្នឹងឈប់សូត្រធម៌អញ្ចឹងគាត់ឈប់ទៅឈប់គាត់ទៅមុនទៅវត្តបាត់ទៅណាអញ្ចឹងទៅកូនយំពេញផ្ទះណាឃើញណាឪអញធ្វើបុណ្យឡើងច្រើនសន្ធឹកដល់ពេលឥឡូវហ្នឹងទៅជាវិញអញ្ចឹងណាវិញពងវិញដល់ពេលហើយកូនមានស្មារតីមកវិញសួរថាមិនបានយំហើយចូលលោកម្ចាស់និមន្តទៅណាអូអញ្ចឹងបន្តទៅទៀតណាខ្ញុំហើយបញ្ចប់រឿងនឹងចាស់ហ្នឹងចង់ថាអូបាសកហ្នឹងក៏បានសួរកូនកូនថាកូនឯងមិនក៏យំថាឪពុកពងវិញវិញថាម៉េចថាឈប់សិនឈប់សិនហើយធម្មតាលោកឪពុកស្រាប់ធម៌មិនចេះឆ្អែតទេម្ដងលែងចង់ស្រាប់ធម៌ណោះអញ្ចឹងបានថាឥឡូវលោកម្ចាស់និមន្តទៅណាហើយថាលោកទៅវត្តអស់ហើយព្រោះលោកឪពុកអត់ឲ្យលោកស្វាត់ជ័យពធទៀតណោះអញ្ចឹងទៅគាត់ថាទេឪពុកមិនបានខាត់លោកម្ចាស់ទាំងឡាយមិនឲ្យស្វាត់ជ័យពធឯណាណោះទេវតាទាំង6ឋានមកហៅឪពុកទៅណាអញ្ចឹងហ៎ឪពុកទៅនេះញាតិញោមចឹងទៅក៏ពិខោហ្នឹងក៏ទៅឆ្ងល់គ្នាដែរនឹកឃើញថាអស្ចារ្យណាស់ឧបាសកហ្នឹងស្ដាប់ធម៌មិនចេះចែនម្ដងនេះមិនក៏ខាត់ពួកយើងមិនឲ្យស្វាត់ជ័យពធអញ្ចឹងបានព្រះអង្គជ្រាបទៅព្រះអង្គសាកសួរក្នុងដំណើររឿងហ្នឹងព្រះអង្គថា
អង្គមានពុទ្ធិកាធម្មរេភិក្ខុឧបាសកនោះមិនបានឃាត់អ្នកទាំងឡាយមិនឲ្យស្វាត់ជាយវធទេតែទេវតានោះគេហៅឧបាសកនឹងរៀបរាប់ដូចបានសម្ដែងជាខាងដើមអញ្ចឹងណាញាតិញោមព្រះអង្គសម្ដែងថាឧបាសកលោកចូលលះបង់នៅអត្តភាពលះបង់នៅឆ្នាំងដីគឺអត្តភាពជាមនុស្សឲ្យដូរយកមកទទួលយកឆ្នាំងមាសគឺអត្តភាពទេវតានេះទៅតែអញ្ចឹងទៅឧបាសកនឹងក៏ឃាត់ថាឈប់សិនឈប់សិនគឺនៅស្ដាប់ធម៌សិនគាត់ចង់និយាយអញ្ចឹងណាញាតិយោថានៅស្ដាប់ធម៌សិនគាត់នឹងទៅទេប៉ុន្តែចាំនៅស្ដាប់ធម៌សិនដល់ពេលកូនថាឯណាពុកខ្ញុំអត់ឃើញផងទេវតាថានោះនៅចាំណោះ6រាជរដ្ឋមកទាំង6ឋាននោះមកអញ្ចឹងកូនឯងចង់ឲ្យពុកទៅកើតទីណាហេទីកន្លែងណាទេទីកន្លែងដែលល្អមានឋានតោសិតកន្លែងដែលព្រះបរមពុរិស័តអីបដិសន្ធិឥឡូវកូនឯងបោះកំរងផ្កាទៅអញ្ចឹងបោះទៅណែតនៅលើចតុលរាជរដ្ឋតែទេវបុត្រនៅឋានតោសិតគាត់ស្លាប់ទៅកើតនៅរាជរដ្ឋទេវរាជឋានតោសិតហ្នឹងទៅក៏ទៅឋានតោសិតទៅណាខ្ញុំណានិយាយរឿងភិក្ខុហ្នឹងក៏បានសរសើរពីគុណឧបាសកហ្នឹងអស្ចារ្យណាព្រះអង្គព្រោះអ្នកធ្វើបុណ្យហ្នឹងគេសប្បាយចិត្តក្នុងលោកទាំងពីរពិតមែនឬព្រះអង្គសប្បាយចិត្តក្នុងបច្ចុប្បន្នជាតិស្លាប់ទៅគឺរីករាយទេវលោកទៀតបានព្រះអង្គសម្ដែងថាពិតដូច្នោះហើយមនិលភិក្ខុទាំងឡាយពិតដូច្នោះហើយព្រោះអ្នកធ្វើបុណ្យរមែងរីករាយក្នុងលោកនេះផងលោកខាងមុខផងចឹងបានព្រះអង្គសម្ដែងណាអិធមោទតិបេជ្ជមោទតិកតបញ្ញោឧបយត្ថមោទតិសោមោទតិសោបមោទតិតិស្វាកម្មៈវិសុទ្ធិមត្តណោណាគឺថាអ្នកធ្វើបុណ្យអ្នកធ្វើល្អរមែងរីករាយក្នុងលោកទាំងពីរណាឧបយត្ថហ្នឹងគឺលោកទាំងពីរគឺបច្ចុប្បន្នណាបច្ចុប្បន្នជាតិកំពុងរស់នៅក៏សប្បាយដែរហើយស្លាប់ទៅក៏សប្បាយនឹងទេវលោកទៀតណាណាអិធមោទតិគឺក្នុងលោកនេះបេជ្ជមោទតិស្លាប់ទៅណាកតបញ្ញោឧបយត្ថមោទតិសោបមោទតិត្រេកអររីករាយសប្បាយសោបមោទតិរីករាយសប្បាយតិស្វាកម្មៈវិសុទ្ធិមត្តណោគឺព្រោះតែអ្នកធ្វើបុណ្យពិចារណាឃើញសេចក្តីបរិសុទ្ធរបស់ខ្លួនឯងបានសប្បាយណាញាតិញោមអញ្ចឹងឲ្យញាតិញោមសប្បាយនឹងបានធ្វើល្អសុបាយនឹងអំពើល្អខ្លួនឯងកុំប្រមូលសេចក្តីសើមកមកដាក់ខ្លួននៅក្នុងចិត្តច្រើនណាញាតិញោមមិនល្អទេពីព្រោះយើងមិនប្រមាណទេត្រូវស្លាប់ទៅលះបង់អ្វីៗគ្រប់យ៉ាងទាំងអស់ហើយហើយចេញទៅណាញោមទៅណាក៏ទៅដឹងទៅដែរញោមទៅណាក៏ទៅនឹងទៅណាណាតាមកម្មចាត់ចែងប៉ុន្តែទៅតម្រង់គូដៅឲ្យបានល្អណាដើរតាមផ្លូវសប្បុរសទៅតាមផ្លូវណាផ្លូវព្រះអរិយតាមផ្លូវណាយើងដើរតាមផ្លូវហ្នឹងអញ្ចឹងយើងដើរតាមផ្លូវហ្នឹងត្រូវហើយប៉ុន្តែកុំគេចពីផ្លូវហ្នឹងទៀតប្រយ័ត្នតែគេចទៅរកផ្លូវថ្មីទៀតយ៉ាប់ហើយមានផ្លូវបរមីក្នុងក្រៅឯណាទៀតចូលទៅដល់យ៉ាប់ទៀតហើយណាផ្លូវហ្នឹងគឺផ្លូវល្អយើងត្រូវប្រឹងធ្វើដំណើរចំពោះទៅគឺថាដល់គោលដៅពិតប្រាកដទៅឋានសួគ៌ទៅមែនមែនញាតិញោមទៅមែនមែន
ព្រោះរឿងហ្នឹងវាជារឿងពិតដែលយើងសិក្សាក្នុងដំណើរនៃបដិច្ចសមុបាទធម៌ហ្នឹងគឺជាដំណើរពិតពិតអត់មានរឿងសម្មាសម័យស្អីស្អីទេគឺថាជារឿងពិតប្រកបណាចឹងប៉ុណ្្នឹងចោះខ្ញុំមួយម៉ោងកន្លះណាម៉ោងកន្លះហើយស្រាប់ធัวចឹងសบายចិត្តទេខ្ញុំបាយហើយបានមួយម៉ោងកន្លះណាហើយចង់បានស្រាប់ធัวនឹងរហូតទេណោះចង់រហូតទេណាតិចតិចទេណាខ្ញុំចឹងប៉ុណ្្នឹងចោះការសំដែងវត្ថុមកប៉ុណ្ណេះក៏សូមបញ្ចប់ណាបានមួយម៉ោងកន្លះបើយកទៅចាក់ផ្សាយនៅស្ថានីយ៍វិទ្យុបាន3ថ្ងៃដែរក៏កាត់កន្លះកន្លះម៉ោងណាណាបាន3ថ្ងៃណាកាត់កន្លះកន្លះម៉ោងហើយនិយាយទៅព្រះតម្រៃនេះអាចល្បីដល់ខេត្តស្វាយរៀងព្រោះយកសំឡេងយកទៅចាក់រហូតណាខ្ញុំអ្នកស្វាយរៀងស្គាល់ណាស់ព្រះតម្រៃតិចព្រះតម្រៃតិចសាន់កោព្រោះខ្សែអាត់វាជាប់តែសាន់កោព្រះតម្រៃវាច្រើនហើយទៅខាងកពតខាងខេត្តកំពង់ឆ្នាំងឬខាងកំពង់ចាមទៅខាងខេត្តបាត់ដំបងឥឡូវចាក់ដល់បាត់ដំបងឯងចាក់ខ្លះខ្លះម៉ោងអញ្ចឹងឃើញថាឈ្មោះវត្តព្រះតម្រៃហ្នឹងគឺញាតិញោមនៅខាងនោះគេស្គាល់បើមិនដឹងនៅណាទេណាតាមពិតនៅខេត្តកំពង់ធំនេះអញ្ចឹងណាគឺថាស្គាល់តាមរយៈនៃពាក្យទេសនាថ្ងៃសិលថ្ងៃអីហ្នឹងគឺជាប់ទៅអញ្ចឹងគេស្គាល់ថាលឺណាជួនណាសួរថានៅណានៅព្រះតម្រៃឬធ្លាប់លឺណាណាហ្នឹងគេស្គាល់ទៅតាមបណ្ដាខេត្តផ្សេងផ្សេងហើយនឹងបន្តការចាក់ផ្សាយបន្តទៅទៀតណារហូតទល់ដើម្បីពង្រីកនៃកម្មវិធីធម្មទានឲ្យបានទូលំទូលាយណាព្រោះពីមុនញាតិញោមនៅខាងស្វាយរៀងអីហ្នឹងស្គាល់សានគោភិកច្រើនដល់ឥឡូវធ្លាយមកដល់ព្រះតម្រៃព្រោះខ្សែអត់ជាប់ណាញោមជាប់ទៅខាងព្រះតម្រៃភិកច្រើនដល់ទៅស្វាយរៀងម្ដងម្ដងញាតិញោមយេស៊ូវថាចុះខ្សែអត់ហ្នឹងពង្រៀនធ្លាប់ស្ដាប់ថាព្រះតម្រៃសានគោព្រះតម្រៃសានគោមិនដឹងនៅឯណាអញ្ចឹងណាណាហើយបើញាតិញោមអញ្ជើញទៅហ្នឹងគេឮតែព្រះតម្រៃគេស្គាល់ហើយអូធ្លាប់ឮនៅពធចាក់ផ្សាយពធអីចឹងទៅហ្នឹងនឹងប៉ណ្ណឹងចុះការសំដែងពធក៏ត្រូវបញ្ចប់ហើយថ្ងៃខាងមុខណាត្រូវមានដំណើរទៅភូមិមាញាតិញោមទៅថៃឆ្លងដល់ភូមិមាណាហើយជាមួយទឹកជាងទៀតប៉ណ្ណបកបនថ្ងៃអីថ្ងៃ15 10អាថ្ងៃខែដាច់ចឹងណាអាចមកម្ដងទៀតបានប៉ុន្តែដល់ពេលផុតពីហ្នឹងគឺមានដំណើរទៅភូមិមានឬញាតិញោមថាទៅ8ថ្ងៃបានត្រឡប់មកវិញណាទៅថ្ងៃទី13ខែកក្កដាហ្នឹងប៉ុន្តែមិនទាន់មើលថាមិនដឹងថ្ងៃប្រហែលកើតទេនេះណាតែ2 3កើតតែប៉ុណ្្នឹងឯងណាធ្វើដំណើរទៅអញ្ចឹងអញ្ចឹងប៉ុណ្្នឹងចុះការសំដែងប្រធោមកប៉ុណ្េះសូមប្រមូលនៅបុណ្យកុសលដែលកើតពីសេចក្តីជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទក្នុងពេលនេះក៏សូមឧទ្ទិសចំណែកបុណ្យកុសល
ដែលកើតពីអភិសទានធម្មទានដែលខ្ញុំកណ្ដាលខ្ញុំបានប្រឹងប្រែងសម្ដែងដកស្រង់ចេញពីបត្រៃវិដកតកថាដោយន័យផ្សេងផ្សេងដើម្បីជាបទពិចារណាជាការបំភ្លឺឲ្យកើតបញ្ញានៅក្នុងដំណើរការប្រព្រឹត្តទៅនៃបុណ្យកុសលនេះក៏មានប្រការប៉ុណ្ណេះឲ្យសូមឧទ្ទិសនៅចំណែកបុណ្យនេះដល់ឪពុកខ្ញុំកណ្ដាលខ្ញុំបាទហើយគាត់ធ្វើកាលកិរិយាស្លាប់ទៅហើយនឹងឧទ្ទិសបុណ្យកុសលជូនដល់បុព្វការីជនរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់សូមបាននៅចំណែកបុណ្យកុសលហើយឧទ្ទិសបុណ្យកុសលដល់ស្ដេចយមរាជយមបាលនិងសពសត្វទាំងអស់មួយវិញទៀតសូមឧទ្ទិសបុណ្យកុសលដល់ពពួកទេពតាទាំងឡាយដែលអាស្រ័យនៅតាមទីវត្តអារាមខឿនបច្ចេតីព្រះសទ្ធោបឬរុក្ខទេវតាកាសទេវតាទាំងអស់សូមបានចំណែកនៃបុណ្យកុសលដែលពួកយើងខ្ញុំទាំងអស់គ្នាបានឧទ្ទិសថ្វាយទៅនេះដោយគុណានុភាពនៃបុណ្យធម្មទានដែលយើងខ្ញុំបានធ្វើហើយនេះសូមឲ្យបានជាបច្ច័យនៃការដែលបដិសន្ធិកំណើតថ្មីបានជួបទៅសប្បុរសដឹកនាំនៅក្នុងផ្លូវត្រូវផ្លូវល្អផ្លូវសមាធិធិហើយទីបញ្ចប់សូមបានសម្រេចនៅព្រះនិព្វានជាទីអវសានកំបីអខានឡើយសូមអនុមោទនា